នេះគឺដើមមង្ឃុតនេះអូយនេះបានឃើញផ្ទាល់ហើយខ្ញុំក៏មិនដែលឃើញដើមមង្ឃុតដែរបងប្អូននេះផ្លែមង្ឃុតនោះនោះទុំឯនោះលើនោះលើទុំឯនោះបងសម្លាញ់នោះ ទុំចាស់ខ្មៅ នេះនោះខ្មៅនោះនោះមានមួយ អូ នេះនេះនោះឃើញអត់ អឺហឺ នេះទុំឯ ទុំមែនតា នេះប៉ុន្តែវាទុំតែមួយហ្នឹងក្រៅហ្នឹងខ្ចី ហឹម នេះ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  អូផ្លែគេច្រើនតា យេលើកទី1នេះអូនបានឃើញផ្លែមង្ឃុតទេ ហឹម ធ្លាប់តែញ៉ាំផ្លែវាតាមប៉ាត់ដើមវាអញ្ចឹងសោះ ហឹមស្លឹកវាស្អាតតា នោះនៅលើនោះបងមកនោះ ចុះចានេះដែរឃើញអត់នេះនេះដែរឃើញនេះនេះនេះ អានេះអត់អាចឃើញទេ ស្អីគេហ្នឹង នេះ អីគេចុះចុះចុះស្អីគេហ្នឹងអាហ្នឹងអីគេអឺ អូយមើលនេះ គេមកប្រឡែងខ្លួនប្រានអីតំណឹងមួយនេះ អីតែឯងគុតហ្មងណា ឯងគុតហ្មង អត់មានគ្នាអីហ្នឹងហ៎ អត់មានគ្នាទេ អូមកឃើញមកស្ដាំមិនហ្នឹងនៅតែឯងមែនឯងហ្នឹង អូយ អឺមើលសំបិចថ្ពាល់តិចមើលញូមើលសំបិចថ្ពាល់វិញ ឥឡូវតរ៉េន អូយខ្ចីញ៉ាញ់ តរ៉េនល្បីជាងមែន ខ្ចីចាញ់ខ្ចីញ៉ាញ់ តរ៉េនល្បីហ៎ សាច់ហ្នឹងខ្ចីញ៉ាញ់ហ៎ អើយនោះដល់មកខុតទៀតហ៎បងបាទ អូនឹងគាត់ទៀតនោះទុំទៀតអានោះ ណា នោះមកក្របលើនោះ អឺហឺ នេះណាតាណាបាត់លៀប ណាមានទុំមកទៀតហ្នឹងណាបង នៅលើមានទុំផ្លែនៅលើសទុំហ្នឹង ណាវាអូខ្ពស់ពេកណោះ នៅខ្ពស់ពេកតា តោះ ធំហ៎5 6ហាត់ដីនេះ នេះបើអត់ថតឲ្យស្អាតថតឲ្យឃើញជាប់តរ៉េនស្អាតណាតរ៉េន នោះទៅនោះក៏សឹកផ្លែនៅដើម នោះ នេះគាត់បេះអស់ហើយនេះបើសិនជា វាខ្ពស់ មួយអាទិត្យមុនថាមួយអាទិត្យមុនផ្លែពេញដើម អូ មក យក មកដើម100ផ្លែហ្នឹង